ភាសូនោមពាក់ព័ន្ធទៅនឹងរឿងវិស័យសម្បុកវិជ្ជាកម្មបាទយើងដឹងថាសម្បុកវិជ្ជាកម្មនេះតាមពិតទៅនៅស្រុកខ្មែរយើងបានធ្វើយូរមកហើយមានន័យថាគេបានដឹងពីសក្តានុពលសម្បុកវិជ្ជាកម្មតែមិនសូវជាផ្សព្វផ្សាយឲ្យគ្នាដឹងប្រមាណទេបច្ចុប្បន្ននេះគឺមានសមាគមសម្បុកវិជ្ជាកម្មសមាគមវិជ្ជាកម្មហើយបានដោយសារតែការដែលរៀបចំផ្ទះចិញ្ចឹមនោះមានប្រហែលជាជាង2000ផ្ទះរួចទៅហើយបាទអញ្ចឹងសួរថាតើ2000ផ្ទះនោះផលិតសម្បុកវិជ្ជាកម្មគ្រប់គ្រាន់សម្រាប់ការតម្រូវការនៅលើស្កលលោកជាពិសេសគឺប្រទេសដែលមានតម្រូវការខ្ពស់ហ្នឹងហើយឬនៅទេបច្ចុប្បន្ននេះប្រទេសកម្ពុជាយើងមាន2000ជាងផ្ទះប្រហែលជាបានប្រហែលជាមិនដល់ 10% នៃប្រទេសដែលមានលទ្ធភាពចិញ្ចឹមវិជ្ជាកម្មនេះបាទមាន5ប្រទេសមានបាទមានប្រទេសអង់ដូនេស៊ីមានជាង100,000ផ្ទះវិជ្ជាកម្មបាទទាំងស្របច្បាប់និងទាំងខុសច្បាប់បាទមានប្រទេសម៉ាឡេស៊ីមានប្រហែលជា7ទៅ80,000ផ្ទះដែរបាទទាំងខុសច្បាប់និងស្របច្បាប់បាទហើយប្រទេសថៃក៏មានប្រទេសវៀតណាមក៏មានដែរសិតតែជាង10,000ផ្ទះទាំងអស់ប្រទេសថៃនិងវៀតណាមបាទដូច្នេះខ្មែរយើងនៅក្រៅឆ្ងាយណាស់ហើយបើយើងងាកមើលថាតើមានសក្តានុពលអត់បញ្ហាជំនួញសម្បុកជាកម្មនេះគឺមានសក្តានុពលខ្ពស់បំផុតបាទសម្រាប់សេដ្ឋកិច្ចជាតិបាទបាទនេះអរគុណហើយទស្សនិកជនដែលកំពុងតាមដានទស្សនាការរៀបរាប់របស់លោកប្អូនអំពីបញ្ហាវិជ្ជាកម្មតើតើយើងឈានដល់កម្រិតណាដែលសំណួរខ្ញុំហើយលោកប្អូនក៏បានរៀបរាប់ថាបណ្ដាប្រទេសទាំង5សម្បាញ់មិញហ្នឹងគឺថាមានបើប្រៀបធៀបទៅគឺយើងគឺថាតិចតួចណាស់តែចំនួនតែ2000ជាងទេមិនចឹងណាបាទបាទហើយសំណួរទី2តើសម្បុកវិជ្ជាកម្មនេះប្រទេសណាដែលពេញនិយមហើយតម្រូវការខ្លាំងហើយដូចថាវាត្រូវធ្វើយ៉ាងម៉េចដើម្បីតម្រូវការគម្រប់តម្រូវការគេព្រោះយើងមានប៉ុណ្ណឹងតែយើងអាចគួរទីផ្សារបានឬមិនបានខ្ញុំមិនហើយនៅសល់មួយសំណួរទៀតបាទទស្សនិកជនឥឡូវនេះយើងចង់ឲ្យលោកប្អូនបង្ហាញថាតើដើម្បីឲ្យគ្រប់តម្រូវការដោយថាយើងខំដំឡើងឬមួយក៏រកបច្ចេកទេសណាមួយដើម្បីឲ្យថាសកម្មភាពហ្នឹងមកធ្វើសម្បុកបានល្អហើយវាមិននៅច្រើនបាទសូមជឿដល់ទៀតបាទអញ្ចឹងបើយើងងាកមើលថាតើយើងផលិតប្រមាណដើម្បីគ្រប់តម្រូវការនោះគឺដូចជាមិនជាគ្រប់តម្រូវការបានទេដោយសារតែពាក់ព័ន្ធទៅនឹងការផលិតរបស់សម្បុកជាកម្មនេះវាតិចជាងតម្រូវការដែលកំពុងតែមានហើយទីផ្សារធំរបស់សម្បុកជាកម្មដែលមាននៅលើពិភពលោកគឺចិនគ្រប់គ្រង 80% បាទគឺជនជាតិចិនគឺគាត់ទទួលទានសម្បុកជាកម្មហើយសួរថាហេតុអីបានជាចិនគ្រប់គ្រងទីផ្សារសម្បុកជាកម្មដល់ទៅ 80%ដោយសារតែយើងងាកត្រឡប់ទៅវិញមើលថាតើសម្បុកវិជ្ជាកម្មមកពីណាកាលពីជំនាន់រជ្ជកាលប្រជើម្នាក់របស់ចិនមកជាង1000ឆ្នាំហើយលោកបានជីកតាមសំពៅហើយមកដល់កោះមួយនៅប្រទេសអង់ដូនេស៊ីហ្នឹងអញ្ចឹងលោកបានយកសម្បុកវិជ្ជាកម្មហ្នឹងយកទៅស្រុកចិនរួចតាំងពីហ្នឹងនៅស្រុកចិនហ្នឹងគេស្គាល់ថាសម្បុកវិជ្ជាកម្មគឺជាចំណីអាហាររបស់សត្វរស់ពូជទឹកពូជអំបោតកូលអ្នកពងពោះដូច្នេះចិនចេះតែញ៉ាំទៅប៉ុន្តែជនជាតិចិនខ្លួនលោកគាត់តែញ៉ាំទៅឃើញថាវាមានស្រួលខ្លួនវាល្អអញ្ចឹងទៅប៉ុន្តែថាឲ្យមានអីក្នុងហ្នឹងក៏លោកអត់ដឹងទេហើយប្រជាជនភាគច្រើនលោកអត់ដឹងថាក្នុងហ្នឹងមានអីទេបាទ
សូមកាត់តិចអធិស័យទស្សនវិជ្ជាដោយថាបងប្អូនលើកឡើងថាការទទួលទានសបុកតិចកម្មដែលយើងចម្បិនឬមួយយើងកែច្នៃរួចណាហើយមិនទាន់ដឹងថាតើគុណភាពក៏ដូចជាអាហារអ្វីដែលបានមកពីសបុកតិចកម្មដែលយើងចំណាយលុយទិញហ្នឹងមិនទាន់ដឹងទេតើមិនទាន់ដឹងហ្នឹងពីសម័យមុនឬមួយក៏សម័យឥឡូវកំពុងដល់បច្ចុប្បន្ននេះបើយើងនិយាយពីសម័យមុនគឺស្ទើរតែទាំងអស់គ្នាតែម្ដងដែលមិនដឹងអត់ដឹងតែម្ដងមកចេះតែទទួលទានក្នុងនាមថាញ៉ាំទៅអាចជាជួយបើជាកម្លាំងអីចឹងទៅអាចថាញ៉ាំទៅមានឋានៈមួយក្នុងសង្គមដែលគេកំណត់ថាមានថវិកាសម្រាប់ទទួលទានសបុកតិចកម្មហ្នឹងបាទក្នុងពេលបច្ចុប្បន្ននេះក្រោយពីយើងខ្ញុំទាំងអស់គ្នានឹងជាមួយនឹងលោកខាងលោកដែលខាងធ្វើសបុកជាកម្មជោគជ័យបំផុតនេះលោកមានសញ្ជាតិម៉ាឡេស៊ីដើរទៅគ្រប់កន្លែងយើងដឹងថាប្រជាពលរដ្ឋអ្នកប្រើប្រាស់អ្នកកំពុងតែទទួលទាននឹងក្តីលោកអត់ដឹងច្បាស់ទេថាក្នុងសបុកជាកម្មនេះមានអ្វីដែលជួយមកគាត់ពិតប្រាកដនោះបាទមកដល់ឥឡូវក៏ដូចគ្នាដែរប៉ុន្តែមិនថាសម័យឥឡូវយើងមិនដឹងទេយើងដឹងដោយសារយើងមានឡាបូបាទមានបន្ទប់ពិសោធន៍យើងអាចស្វែងរកថាតើក្នុងសមាជិកសបុកជាកម្មមានអ្នកខ្លះប៉ុន្តែសមាជិករបស់យើងដែលមានហ្នឹងយើងយកមកធ្វើយ៉ាងម៉េចហើយយកមកជួយបានអ្វីខ្លះក៏ប្រជាជនយើងអត់ទាន់ដឹងដែរបាទអញ្ចឹងខ្ញុំក៏អាចចែករំលែកបានដែរថាក្នុងសកម្មភាពមានអ្វីទស្សនវិជ្ជាដើម្បីថាចំណុចនេះសំខាន់បាទមិនមែនថាគ្រាន់តែថាគេចំណាយលុយខ្ញុំធ្លាប់ធ្វើឃ្លីបលើកមុនហ្នឹងដោយសារយើងទទួលបានថាសបុកដែលប្រភេទដូចថាស្តង់ដាល្អណាគឺសបុកពណ៌សហើយក៏មកដុំនឹងដែរដែលថាយើងចូលទៅឃើញក្រុមការងារគេកំពុងកែផ្ទះហើយល្ងាចមិញដែលយើងមកនៅពលឹងហ្នឹងគឺថាមានសัตว์ច្រើនមែនថាជាកម្មណាដើម្បីស្រាយចងល់នេះទៅមហាជនសូមលោកប្អូនជួយរៀបរាប់ថាតើការទទួលទានសបុកជាកម្មគ្រប់វិធីហ្នឹងដែលចំអិនមានបង្អែមមានរបៀបថាគ្រប់បែបគ្រប់យ៉ាងដែលធ្វើជាសុបធ្វើជាអីហ្នឹងហើយអត្ថប្រយោជន៍ទទួលបានមកវិញយ៉ាងម៉េចបានជាមានតម្លៃហើយតើខ្សែរីកដូចថាខ្សែរីកជង្វង់ខ្សែខ្សាត់អីបានមានលទ្ធភាពទទួលទានពីសម័យមុនបាទអញ្ចឹងសបុកតិចកម្មនេះពេលយើងចូលទៅក្នុងបន្ទប់ពិសោធន៍ឡាបូហ្នឹងគេបានរកឃើញថាសមាសធាតុសំខាន់ជាងគេដែលមានផ្ទុកក្នុងសបុកតិចកម្មគឺ glyco protein ប្រូតេអ៊ីនតែមួយគត់ដែលរលាយក្នុងទឹកបានបាទបច្ចុប្បន្ននេះប្រូតេអ៊ីនដែលយើងមានសម្រាប់យើងបរិភោគនេះគឺมันរលាយក្នុងទឹកទេអញ្ចឹងពេលយើងបរិភោគចូលទៅក្នុងពោះយើងត្រូវការប្រព័ន្ធគ្រឿងក្នុងយើងដើម្បីបំបែកវាបំបែកប្រូតេអ៊ីនហ្នឹងរុញមកឲ្យតម្រូវការសារពាង្គកាយយើងនេះដោយឡែកសម្រាប់សបុកតិចកម្មគឺមានសារជាតិប្រូតេអ៊ីនរលាយឈ្មោះ glyco protein ហ្នឹងគឺវាមានរូបមន្តវាច្បាស់លាស់បាទយើងមានឯកសារបញ្ជាក់ច្បាស់យើងហ៊ានធ្វើអំណះអំណាងដោយសារតែយើងជាក្រុមហ៊ុនតែមួយគត់ខាងក្រុមហ៊ុនតែមួយគត់នៅលើពិភពលោកហ៊ានអាចតែមកដែលយើងបានរកឃើញនូវខ្សែសង្វាក់ប្រូតេអ៊ីនហ្នឹងថាវាមានប្រយោជន៍អីដល់សុខភាពដល់មនុស្សបាទអញ្ចឹងសបុកជាកម្មពេលយើងបរិភោគទៅវាមានតម្លៃជាអាហារផងអាហារបំពន់ផងវាមានតម្លៃជាឱសថទៅទៀតដែលយើងអត់ដឹងព្រោះក្រុមហ៊ុនបានធ្វើការសាក់លបងតេស្តជាលក្ខណៈវិទ្យាសាស្ត្រហើយបានទទួលស្គាល់ពី USFDA បាទដល់អាមេរិកនោះអញ្ចឹងសំបីតាវិទ្យាស្ថានសុខភាពរបស់អាមេរិកក៏លោកបានយកអាការស្រាវជ្រាវនេះយកទៅផ្សព្វផ្សាយជាសាធារណៈដែរបាទនៅលើករណី2ករណីទី1គឺបញ្ហាពិសោធន៍លើ
កោសិកាមហារិទ្ធដែលយកកោសិកាមហារិទ្ធពីមនុស្សស្រីកោសិកាសដន់គាត់នេះបាទមកបាទកោសិកាមហារិទ្ធគាត់នឹងយកមកដាក់នឹកតេះនៅក្នុងថាសថាសមួយបាទថាសមួយគឺប្រហែលជាមួយលាន900,000កោសិកាដាក់ចូលទៅក្នុងនឹងទៅយើងឃើញថាក្នុងរយៈពេល96ម៉ោងស្មើនឹង4ថ្ងៃកោសិកានោះចាប់ផ្ដើមចាប់គ្នាចេញជាដុំសាច់តែម្ដងលឿនណាស់ដែលឡែកនៅក្នុងថាសដូចគ្នាដែលមានកោសិកាស្មើគ្នាតែយើងដាក់សារជាតិមួយដែលមាននៅក្នុងសបុកជាកម្មចូលទៅក្នុងនឹង4ថ្ងៃក្រោយមកយើងឃើញថាកោសិកាមហារិទ្ធក្រាក់ថយក្រោម 5% ទៅទៀតបាទវាមិនអាចលូតលាស់ទេកោសិកានោះបានស្លាប់បាទអានឹងជាមួយផ្នែកមួយផ្នែកទៀតពាក់ព័ន្ធជាពិសោធន៍នៅលើជង្គង់របស់មនុស្សនៅប្រទេសម៉ាឡេស៊ីមានលោកតាម្នាក់លោកដើមរួយលោកខូជង្គង់យើងសុំគាត់ឲ្យគាត់បរិច្ចាគជង្គង់នឹងមកយើងយកមកចាត់ជាចំណិតហើយចូលបន្ទប់ពិសោធន៍ឆែកមើលថាកោសិកានឹងយ៉ាងម៉េចបានជាលោកឈឺលោកដើមរួយអញ្ចឹងធ្វើការចូលឡាបូពិនិត្យទៅឃើញថាកោសិកានឹងខូចទម្រង់នៃកោសិកាខូចយើងដឹងយើងឃើញហើយយើងយកកោសិការបស់គាត់ដដែលហ្នឹងចំនួនដូចគ្នានឹងដាក់ទៅក្នុងការសាកល្បងការសាកល្បងនៅក្នុងចានមួយផ្សេងទៀតដោយដាក់នៅសារជាតិដែលមានក្នុងសម្បុកជាកម្មមួយទៀតមួយប្រភេទទៀតចូលទៅក្នុងហ្នឹងតែ4ថ្ងៃក្រោយមកឃើញអាកោសិការហ្នឹងចាប់ដើមចាប់គ្នាឡើងវិញបាទអញ្ចឹងបានយើងដឹងថាវាមានតម្លៃជាឱសថថែមទៀតក្រៅតែពីជួយដល់សុខភាពបាទអរគុណប្រិយមិត្តទីមេត្រីសំណួរចុងក្រោយចាប់ដើមហើយហើយក៏វាជាសារៈសំខាន់មួយសម្រាប់ប្រជាកសិករយើងដែលធ្វើកសិកម្មហើយនឹងឧស្សាហកម្មបុកចូលគ្នាបើកើតជាផ្ទះឲ្យជាកម្មនៅអញ្ចឹងណាបាទសំណួរចុងក្រោយនេះខ្ញុំបាទចង់សុំសួរទៅលោកប្អូនថាតើសប្ដាហ៍ថ្ងៃនេះប្រទេសកម្ពុជាយើងផ្នែកប្រជាកម្មហ្នឹងឈានចូលលក្ខណៈស្តង់ដារួចឬនៅបាទពាក់ព័ន្ធទៅដល់បទដ្ឋានរបស់ផលិតផលដែលចេញពីសម្បុកតិចកម្មនេះគឺនៅក្នុងប្រទេសកម្ពុជាយើងពុំទាន់មានស្តង់ដារបរទេសណាទទួលស្គាល់នៅឡើយទេបាទប៉ុន្តែសួរថាបច្ចុប្បន្នហេតុអីបានជាចេះតែនាំគ្នាសង់ផ្ទះតិចកម្មហើយចេះតែជោគជ័យអញ្ចឹងចេះតែអ្នកសង់តិចកម្មលោកចេះតែរកទទួលទានបានអញ្ចឹងដោយសារតែមានការជួញដូរគ្នាតាមរយៈផ្លូវផ្សេងមិនមែនតាមផ្លូវច្បាប់នៃការនាំចេញនាំចូលទេបាទដូចតែនឹងប្រទេសផ្សេងផ្សេងទៀតដូចជាប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីថៃនិងវៀតណាមដូច្នោះដែរមានក្រុមហ៊ុនតែ8ទេនៅប្រទេសឥណ្ឌូនេស៊ីទាំងមូលដែលចិនទទួលយកទិញយកសម្បុកតិចកម្មនឹងចូលហើយនៅក្នុងប្រទេសម៉ាឡេស៊ីមួយទាំងមូលមានតែ13ក្រុមហ៊ុនទេជាង7-80,000ផ្ទះនឹងមានតែ130,000មានតែ13ក្រុមហ៊ុនទេដែលចិនទទួលស្គាល់ហើយគេចុះមកនេះគឺគេមកសិក្សាលម្អិតនៅលើក្រុមហ៊ុនហ្នឹងមុននឹងយកផលិតផលពីក្រុមហ៊ុនហ្នឹងឡើងទៅហើយគេសិក្សាគេដឹងថាតើក្រុមហ៊ុនហ្នឹងមានលទ្ធភាពផលិតបានបរិមាណប្រមាណទៀតមិនមែនចេះតែកែមកងយកពីណាពីណាមកទេបាទដូច្នេះឥឡូវវាយើងមើលថាតើមានស្តង់ដារហើយនៅខ្ញុំអាចហ៊ានជំរាបជូនជាបឋមមិនជាលក្ខណៈផ្លូវការទេដោយសារតែខ្ញុំក៏បានជួបជាមួយធ្វើការប្រស្រ័យធ្វើការងារជាមួយនឹងក្រសួងកសិកម្មកន្លងមកបានជួបសួរនាំបានដឹងថាក្រសួងកសិកម្មមកទល់ពេលបច្ចុប្បន្ននេះទើបតែបានរៀបចំជាប្រតិកូលដើម្បីដាក់គេហៅថាសម្បុកតិចកម្មស្នើសុំឲ្យមានការទទួលស្គាល់ទៅនឹងប្រទេសចិនឲ្យចិនគេ
ហើយថាយល់ព្រមនៅក្នុងការនាំចេញសម្បុកជាកម្មទៅប្រទេសចិនបាទប៉ុន្តែយោងតាមបទពិសោធន៍ក្រុមហ៊ុនខាងយើងខ្ញុំដែលមានកន្លងមកយើងនាំចេញបានហើយយើងដឹងថាស្តង់ដារចិនខ្ពស់ណាស់ស្តង់ដារចិនខ្ពស់ណាស់បាទខ្ពស់មែនទែនរហូតដល់យើងគ្មានសមត្ថភាពនិងលទ្ធភាពរៀបចំយកឲ្យគេទទួលស្គាល់ទេបាទអញ្ចឹងបច្ចុប្បន្ននេះកម្ពុជាយើងពុំទាន់បានទទួលស្តង់ដារណាមួយដែលជាផ្លូវការធ្វើឲ្យចិនទទួលយកបានឡើយទេពុំនិស្សិតនៃការចែកគ្នាបាទហើយសួរថាតើមានការស្មុគស្មាញទៅនៅលើបទដ្ឋានស្តង់ដារជាកម្មនេះខ្ញុំក៏អាចជម្រាបជូនបានដែរបាទផ្លៃបាទផ្លៃបានបាទមាន2បាទទី1គឺពាក់ព័ន្ធទៅនឹងកសិដ្ឋានចិញ្ចឹមសត្វជាកម្មដើម្បីយកសបុកនោះអញ្ចឹងយើងរាល់ថ្ងៃយើងអត់ទាន់មានស្តង់ដារចិញ្ចឹមនៅឡើយទេព្រោះជាកម្មយើងទៅមើលទៅយើងឃើញសង់កន្លែងខ្លះសង់នៅលើផ្ទះយើងស្នាក់អាស្រ័យកន្លែងខ្លះសង់នៅតំបន់ដែលនៅក្នុងក្រុងនៅក្បែរតំបន់ឧស្សាហកម្មក្បែរអីផ្សេងផ្សេងគ្នាតាមពិតស្តង់ដារជាកម្មនេះគឺត្រូវដាក់នៅកន្លែងមួយដែលឆ្ងាយពីមនុស្សរស់នៅតិចកម្មងាយឆ្លងជំងឺពីមនុស្សប៉ុន្តែជាកម្មមិនឲ្យជំងឺមកមនុស្សទេបាទជំងឺផ្ដាសាយជាដើមហ្នឹងបាទអញ្ចឹងគេឲ្យនៅឆ្ងាយពីមនុស្សបាទអាហ្នឹងទី1ទី2ទៀតបើករណីមានការឆ្លងជំងឺពីសត្វតិចកម្មអីអញ្ចឹងជាដើមតើយើងគ្រប់គ្រងវិលវិមមិនអញ្ចឹងយកអត់មានវិធាននៅក្នុងការគ្រប់គ្រងការចិញ្ចឹមនឹងឡើយទេយើងអត់មានទេអញ្ចឹងយើងចេះតែធ្វើតគ្នាតាមគ្នាទៅបច្ចុប្បន្ននេះកម្ពុជាយើងមានក្រុមហ៊ុនដែលសាងសង់ផ្ទះជាកម្មដែរលោកបានទៅរៀនពីម៉ាឡេទៅរៀនពីឥណ្ឌូនេស៊ីរៀនអីអញ្ចឹងទៅហើយបង់ថ្លៃឲ្យគេពី5000ទៅ8000ដុល្លារនៅលើការសិក្សានឹងបាទហើយបើយើងមកស្រុកខ្មែរនេះគឺពេលយើងរៀបចំចាត់ចែងធ្វើដំណើរការយើងអត់មានត្រូវការយកលុយថ្លៃបង្រៀននឹងទេបាទបាទយើងនឹងប្រាប់គាត់ធ្វើម៉េចត្រូវត្រូវហើយយើងព្យាយាមហើយគោលដៅយើងគឺតាមរយៈសមាគមសហគ្រិនដើម្បីសង្គមនេះយើងនឹងគ្រោងរៀបចំជាកម្មវិធីមួយដើម្បីស្នើសុំកិច្ចសហការជាផ្លូវការជាមួយនឹងក្រសួងកសិកម្មក៏ដូចជាក្រសួងមានសមត្ថកិច្ចដទៃទៀតនៅក្នុងការរៀបចំស្តង់ដារតិចកម្មនេះព្រោះយើងខ្ញុំមានស្តង់ដាររួចស្រេចដែលប្រទេសចិនគេទទួលយករួចហើយបាទអរគុណណាស់ប្រិយមិត្តទីមេត្រីណាដែលបានតាមដានយ៉ាងយកចិត្តទុកដាក់រយៈកាលកន្លងមកដែលយើងធ្វើការផ្សព្វផ្សាយហើយក៏ថ្លែងអំណរគុណដល់លោកប្អូនបាទដែលបានផ្ដល់ណាខ្លឹមសារពាក់ព័ន្ធនឹងវិស័យតិចកម្មយ៉ាងក្បោះក្បាយតាំងពីដើមរហូតមកដល់ថាតើយើងសប្តាហ៍ថ្ងៃនេះប្រទេសកម្ពុជាយើងនឹងឈានចូលដល់ស្តង់ដារហើយនៅលោកប្អូនបានបញ្ជាក់ខាងដើមយ៉ាងច្បាស់លាស់ហើយដើម្បីឲ្យជ្រាបច្បាស់ណាសូមរងចាំទស្សនាវគ្គបន្តហើយក៏សូមធានាប្អូនអាចផ្ដល់ឈ្មោះបានទេដោយសារថាយើងចាប់ផ្ដើមមកយើងអត់បានសួរឈ្មោះប្អូនណាខ្ញុំបាទឈ្មោះកេតកៅអមតៈបាទកេតកៅអមតៈហើយតួនាទីខ្ញុំបច្ចុប្បន្នតួនាទីជានាយកប្រតិបត្តិនៅក្រុមហ៊ុនឯកជនមួយបាទហើយក៏កំពុងតែរៀបចំធ្វើក្រុមហ៊ុនពាក់ព័ន្ធទៅនឹងការរៀបចំស្តង់ដារសិកកម្មនៅកម្ពុជាដែរបាទប្រិមិត្តបានលើហើយណាមិញខ្ញុំស្ដាប់ទៅហើយក៏បានសូតាមតែផ្លិចសុំពន្យាម្ដងទៀតកេតកៅអមតៈបាទកេតកែវអមតៈណាប្រិយមិត្តហើយលោកកំពុងតែរៀបចំដើម្បីកែតម្រូវប្រជាពលរដ្ឋយើងដែលវិស័យជាកម្មហ្នឹងឲ្យឈានចូលទៅរកស្តង់ដាទទួលស្គាល់ដោយពិភពលោករហូតតែម្ដងដើម្បីតម្លៃមិនមែនប៉ុណ្ណឹងទេណាអញ្ចឹងយើងក្រុមការងារក៏ដូចជាប្អូនប្រុសណាសូមគោរពប្រំអន់កាយគិតជំរាបលាប
ាទជំរាបសួរប្រិយមិត្តជាទីមេត្រីជនរួមជាតិថ្ងៃនេះដែរបានមកកម្មវិធីមួយចុះហត្ថលេខាលើអនុសារណៈយោគយល់អំពីការងារសំណងក៏ដូចជាវិនិយោគកិនផ្សេងៗហើយឆ្លៀតឱកាសនោះដែរណាអាដាមក៏បានផ្ដល់ជាបទពិសោធន៍ដោយថាអ្វីដែលពាក់ព័ន្ធទៅវិស័យវិជ្ជាកម្មហើយជំរាបសួរអាដាមបាទអាដាមបាទលោកបានហើយបាទលោកហ្នឹងឥឡូវលោកខាងនេះទៅចាស់ណាស់ថាអធិស្ឋានបាទតែថាយើងសាមញ្ញសាមញ្ញអញ្ចឹងក៏ជាម្យ៉ាងដែរសួរខ្ញុំបាទជាអ្នកសារព័ត៌មានតាំងសំណួរទៅលោកបងប្អូនទៅចាស់ណាស់បាទដោយសារថាលោកបងប្អូនមានបទពិសោធន៍ខាងវិជ្ជាកម្មអញ្ចឹងជាហានដំបូងនេះខ្ញុំបាទចង់សួរតើតើប្រទេសកម្ពុជាយើងហ្នឹងវិស័យវិជ្ជាកម្មហ្នឹងមកដល់កម្រិតប៉ុណ្ណាហើយចាប់ផ្ដើមឬមួយក៏ពាក់កដាលទីឬមួយក៏ចិត្តអវសានដោយថាយើងមិនមានលក្ខណៈអីគ្រប់គ្រាន់ណាសូមជួយមានសាសន៍បាទអញ្ចឹងបងសូមអរគុណដល់ខាង MCTV MCTV បាទដែលបានធ្វើកិច្ចសម្ភារសួរនាំពាក់ព័ន្ធទៅនឹងរឿងវិស័យសម្បុកវិជ្ជាកម្មបាទយើងដឹងថាសម្បុកវិជ្ជាកម្មនេះតាមពិតទៅនៅស្រុកខ្មែរយើងបានធ្វើយូរមកហើយមានន័យថាគេបានដឹងពីសក្តានុពលសម្បុកវិជ្ជាកម្មតែមិនសូវជាផ្សព្វផ្សាយឲ្យគេដឹងប្រមាណទេបច្ចុប្បន្ននេះគឺមានសមាគមសម្បុកវិជ្ជាកម្មសមាគមវិជ្ជាកម្មហើយបានដោយសារតែការដែលរៀបចំផ្ទះចិញ្ចឹមនោះមានប្រហែលជាជាង2000ផ្ទះរួចទៅហើយបាទអញ្ចឹងសួរថាតើ2000ផ្ទះនោះផលិតសម្បុកវិជ្ជាកម្មគ្រប់គ្រាន់សម្រាប់ការតម្រូវការនៅលើសកលលោកជាពិសេសគឺប្រទេសដែលមានតម្រូវការខ្ពស់ហ្នឹងហើយឬនៅទេបច្ចុប្បន្ននេះប្រទេសកម្ពុជាយើងមាន2000ជាងផ្ទះប្រហែលជាបានប្រហែលជាមិនដល់ 10% នៃប្រទេសដែលមានលទ្ធភាពចិញ្ចឹមវិជ្ជាកម្មនេះបាទមាន5ប្រទេសមានបាទមានប្រទេសអង់ដូនេស៊ីមានជាង100,000ផ្ទះកម្មបាទតឹងស្របច្បាប់និងតឹងកុសច្បាប់បាទមានប្រទេសម៉ាឡេស៊ីមានប្រហែលជា7ទៅ80,000ផ្ទះដែរបាទទាំងខុសច្បាប់និងស្របច្បាប់បាទហើយប្រទេសថៃក៏មានប្រទេសវៀតណាមក៏មានដែរសិតតែជាង10,000ផ្ទះទាំងអស់ប្រទេសថៃនិងវៀតណាមបាទដូច្នេះខ្មែរយើងនៅក្រៅឆ្ងាយណាស់ហើយបើយើងងាកមើលថាតើមានសក្តានុពលអត់បញ្ហាជំនួញសម្បុកជាកម្មនេះគឺមានសក្តានុពលខ្ពស់បំផុតបាទសម្រាប់សេដ្ឋកិច្ចជាតិបាទបាទនេះអរគុណហើយទស្សនិកជនដែលកំពុងតាមដានទស្សនាការរៀបរាប់របស់លោកប្អូនអំពីបញ្ហាទេជាកម្មថាតើយើងឈានដល់កម្រិតណាដែលសំណួរខ្ញុំហើយលោកប្អូនក៏បានរៀបរាប់ថាបណ្ដាប្រទេសទាំង5សម្បាញ់មិញហ្នឹងគឺថាមានបើប្រៀបធៀបទៅគឺយើងគឺថាតិចតួចណាស់តែចំនួនតែ2000ជាងទេមិនអញ្ចឹងណាបាទបាទហើយសំណួរទី2តើសម្បុកទេជាកម្មនេះប្រទេសណាដែលពេញនិយមហើយតម្រូវការខ្លាំងហើយគេថាវាត្រូវធ្វើយ៉ាងម៉េចដើម្បីតម្រូវការគម្រប់តម្រូវការគេព្រោះយើងមានប៉ុណ្ណឹងតែយើងអាចគួរទីផ្សារបានឬមិនបានខ្ញុំមិនហើយនៅសល់មួយសំណួរទៀតបាទទស្សនិកជនឥឡូវនេះយើងចង់ឲ្យលោកអូនបង្ហាញថាតើដើម្បីឲ្យគ្រប់តម្រូវការដោយថាយើងខំដំឡើងឬមួយក៏រកបច្ចេកទេសណាមួយដើម្បីឲ្យថាសកម្មភាពហ្នឹងមកធ្វើសម្បុកបានល្អហើយវាមកនៅច្រើនបាទសូមសូមជឿដល់គេបាទអញ្ចឹងបើយើងងាកមើលថាតើយើងផលិតប្រមាណដើម្បីគ្រប់តម្រូវការនោះគឺដូចជាមិនជាគ្រប់តម្រូវការបានទេដោយសារតែពាក់ព័ន្ធទៅនឹងការផលិតរបស់សម្បុកវិជ្ជាកម្មនេះវាតិចជាងតម្រូវការដែលកំពុងតែមាន
ហើយទីផ្សារធំរបស់សម្បុកជាកម្មដែលមាននៅលើពិភពលោកគឺចិនគ្រប់គ្រង 80% បាទគឺជនជាតិចិនគឺគាត់ទទួលទានសម្បុកជាកម្មហើយសួរថាហេតុអីបានជាចិនគ្រប់គ្រងទីផ្សារសម្បុកជាកម្មដល់ទៅ 80% ដោយសារតែយើងងាកត្រឡប់ទៅវិញមើលថាតើសម្បុកជាកម្មមកពីណាកាលពីជំនាន់រដ្ឋកាលប្រជើម្នាក់របស់ចិនមកជាង 1,000 ឆ្នាំហើយលោកបានជិះតាមសំពៅហើយមកដល់កោះមួយនៅប្រទេសឥណ្ឌូនេស៊ីហ្នឹងអញ្ចឹងលោកបានយកសម្បុកជាកម្មហ្នឹងយកទៅស្រុកចិនរួចតាំងពីហ្នឹងនៅស្រុកចិនហ្នឹងគេស្គាល់ថាសម្បុកជាកម្មគឺជាចំណីអាហាររបស់សត្វរបស់ពូជទឹកពូជអម្បូរតកូលអ្នកពងពោះដូច្នេះចិនចេះតែញ៉ាំទៅប៉ុន្តែជនជាតិចិនខ្លួនលោកគាត់ញ៉ាំទៅឃើញថាវាមានស្រួលខ្លួនវាល្អអញ្ចឹងទៅប៉ុន្តែថាឲ្យមានអីក្នុងហ្នឹងក៏លោកអត់ដឹងទេហើយប្រជាជនភាគច្រើនលោកអត់ដឹងថាក្នុងហ្នឹងមានអីទេបាទសុំកាត់តិចអធិស័យទៅប្រជាជនដែលថាបងប្អូនលើកឡើងថាការទទួលទានសម្បុកតិចកម្មដែលយើងចម្បិនឬមួយយើងកែច្នៃរួចហ្នឹងណាហើយមិនទាន់ដឹងថាតើគុណភាពក៏ដូចជាអាហារអ្វីដែលបានមកពីសម្បុកតិចកម្មដែលយើងចំណាយលុយទិញហ្នឹងមិនទាន់ដឹងទេតើមិនទាន់ដឹងហ្នឹងពីសម័យមុនឬមួយក៏សម័យឥឡូវកំពុងនៅបច្ចុប្បន្ននេះបើយើងនិយាយពីសម័យមុនគឺស្ទើរតែទាំងអស់គ្នាតែម្ដងដែលមិនដឹងអត់ដឹងអត់ដឹងតែម្ដងមកចេះទៅទទួលទានក្នុងនាមថាញ៉ាំទៅអាចជាជួយបើជាកម្លាំងអីចឹងទៅអាចថាញ៉ាំទៅមានឋានៈមួយក្នុងសង្គមដែលគេកំណត់ថាមានថវិកាសម្រាប់ទទួលទានសម្បុកជាកម្មហ្នឹងបាទក្នុងពេលបច្ចុប្បន្ននេះក្រោយពីយើងខ្ញុំទាំងអស់គ្នានឹងជាមួយនឹងលោកខាងលោកដែលខាងធ្វើសម្បុកជាកម្មជោគជ័យបំផុតនេះលោកមានសញ្ជាតិម៉ាឡេស៊ីដើរទៅគ្រប់កន្លែងយើងដឹងថាប្រជាពលរដ្ឋអ្នកប្រើប្រាស់អ្នកកំពុងតែទទួលទាននឹងក្តីលោកអត់ដឹងច្បាស់ទេថាក្នុងសម្បុកជាកម្មនេះមានអ្វីដែលជួយមកគាត់ពិតប្រាកដនោះបាទមកដល់ឥឡូវក៏ដូចគ្នាដែរប៉ុន្តែមិនមែនថាសម័យឥឡូវយើងមិនដឹងទេយើងដឹងតែសារយើងមានឡាបូបាទមានបន្ទប់ពិសោធន៍យើងអាចស្វែងរកថាតើក្នុងសមាសធាតសម្បុកជាកម្មមានខ្លះប៉ុន្តែសមាសភាពរបស់យើងដែលមានហ្នឹងយើងយកមកធ្វើយ៉ាងម៉េចហើយយកមកជួយបានអ្វីខ្លះក៏ប្រជាជនយើងអត់ទាន់ដឹងដែរបាទអញ្ចឹងខ្ញុំក៏អាចចែករំលែកបានដែរថាក្នុងសម្បុកជាកម្មមានអ្វីទស្សនវិជ្ជាដើម្បីថាចំណុចនេះសំខាន់បាទមិនមែនថាគ្រាន់តែថាគេចំណាយលុយខ្ញុំធ្លាប់ធ្វើ clip លើកមុនហ្នឹងដោយសារយើងទទួលបានថាសម្បុកដែលប្រភេទថាស្តង់ដារល្អណាគឺសម្បុកពណ៌សហើយក៏មកដុំនឹងដែរដែលថាយើងចូលទៅឃើញក្រុមការងារគេកំពុងកែផ្ទះហើយល្ងាចមិញដែលយើងមកនៅពលឹងហ្នឹងគឺថាមានសັດច្រើនមែនកិច្ចការណាដើម្បីស្រាយចម្ងល់នេះទៅមហាជនសូមលោកប្អូនជួយរៀបរាប់ថាតើការទទួលទានសម្បុកតិចកម្មគ្រប់វិធីហ្នឹងដែលចំអិនមានបង្អែមមានរបៀបថាគ្រប់បែបគ្រប់យ៉ាងដែលធ្វើជាស៊ុបធ្វើជាអីហ្នឹងហើយអត្ថប្រយោជន៍ទទួលបានមកវិញយ៉ាងម៉េចបានជាមានតម្លៃហើយតើតែខ្សែរីកដូចថាខ្សែរីកវងខ្សែខ្សាត់អីបានមានលទ្ធភាពទទួលទានពីសម័យមុនបាទអញ្ចឹងសម្បុកតិចកម្មនេះពេលយើងចូលទៅក្នុងបន្ទប់ពិសោធន៍ឡាបូហ្នឹងគេបានរកឃើញថាសមាសធាតុសំខាន់ជាងគេដែលមានផ្ទុកក្នុងសម្បុកតិចកម្មគឺ glycoprotein ប្រូតេអ៊ីនតែមួយគត់ដែលរលាយក្នុងទឹកបានបាទបច្ចុប្បន្ននេះប្រូតេអ៊ីនដែលយើងមានសម្រាប់យើងបរិភោគនេះគឺมันរលាយក្នុងទឹកទេអញ្ចឹងពេលយើងបរិភោគចូលទៅក្នុងពោះយើងត្រូវការប្រព័ន្ធគ្រឿងក្នុងយើងដើម្បីបំបែកវាបំបែកប្រូតេអ៊ីនហ្នឹងរុញមកឲ្យតម្រូវការសារពាង្គកាយយើងនេះ
ដែលឡាយសម្រាប់សបុកតិចកម្មគឺមានសារជាតិប្រូតេអ៊ីនរលាយឈ្មោះកឡាយកូប្រូតេអ៊ីនហ្នឹងគឺវាមានរូបមន្តវាច្បាស់លាស់បាទយើងមានឯកសារបញ្ជាក់ច្បាស់យើងហ៊ានធ្វើអំណះអំណាងដោយសារតែយើងជាក្រុមហ៊ុនតែមួយគត់ខាងក្រុមហ៊ុនតែមួយគត់នៅលើពិភពលោកហ្នឹងណាអាចតែហ្មងដែលយើងបានរកឃើញខ្សែសង្វាក់ប្រូតេអ៊ីនហ្នឹងថាវាមានប្រយោជន៍អីដល់សុខភាពដល់មនុស្សបាទអញ្ចឹងសបុកជាកម្មពេលយើងបរិភោគទៅវាមានតម្លៃជាអាហារផងអាហារបំពន់ផងវាមានតម្លៃជាឱសថទៅទៀតដែលយើងអត់ដឹងព្រោះក្រុមហ៊ុនបានធ្វើការសាក់លបងតេស្តជាលក្ខណៈវេជ្ជសាស្ត្រហើយបានទទួលស្គាល់ពី USFDA បាទដល់អាមេរិកនោះអញ្ចឹងសំបីតាវិទ្យាស្ថានសុខភាពរបស់អាមេរិកក៏លោកបានយកអាការស្រាវជ្រាវនេះយកទៅផ្សព្វផ្សាយជាសាធារណៈដែរបាទនៅលើករណី2ករណីទី1គឺបញ្ហាពិសោធន៍លើកោសិកាមហារីកដែលយកកោសិកាមហារីកពីមនុស្សស្រីកោសិកាសុដនគាត់នេះបាទមហារីកបាទកោសិកាមហារីកគាត់ហ្នឹងយកមកដាក់នៅតេស្តនៅក្នុងថាស1បាទថាស1គឺប្រហែលជាមួយលាន900,000កោសិកាដាក់ចូលទៅក្នុងហ្នឹងទៅយើងឃើញថាក្នុងរយៈពេល96ម៉ោងស្មើនឹង4ថ្ងៃកោសិកានោះចាប់ផ្ដើមចាប់គ្នាចេញជាដុំសាច់តែម្ដងលឿនណាស់ដែលឡែកនៅក្នុងថាសដូចគ្នាដែលមានកោសិកាស្មើគ្នាតែយើងដាក់សារជាតិមួយដែលមាននៅក្នុងសបុកជាកម្មចូលទៅក្នុងហ្នឹង4ថ្ងៃក្រោយមកយើងឃើញថាកោសិកាមហារីកធ្លាក់ថយក្រោម 5% ទៅទៀតបាទវាមិនអាចលូតលាស់ទេកោសិកានោះបានស្លាប់បាទអាហ្នឹងជាមួយផ្នែកទៀតពាក់ព័ន្ធជាពិសោធន៍នៅលើជង្គង់របស់មនុស្សនៅប្រទេសម៉ាឡេស៊ីមានលោកតាម្នាក់លោកដើមរួយលោកខូជង្គង់យើងសុំគាត់ឲ្យគាត់បរិច្ចាគជង្គង់នឹងមកយើងយកមកចាត់ជាចំណិតហើយចូលបន្ទប់ពិសោធន៍ឆែកមើលថាកោសិកានឹងយ៉ាងម៉េចបានជាលោកឈឺលោកដើមរួយអញ្ចឹងធ្វើការចូលឡាបូពិនិត្យទៅឃើញថាកោសិកានឹងខូចតម្រងនឹងកោសិកាខូចយើងដឹងយើងឃើញហើយយើងយកកោសិការបស់គាត់ដដែលហ្នឹងចំនួនដូចគ្នានឹងដាក់ទៅក្នុងការសាកល្បងនៅក្នុងចានមួយផ្សេងទៀតដោយដាក់នៅសារជាតិដែលមានក្នុងសម្បុកជាកម្មមួយទៀតមួយប្រភេទទៀតចូលទៅក្នុងហ្នឹងតែ4ថ្ងៃក្រោយមកឃើញអាកោសិការហ្នឹងចាប់ដើមចាប់គ្នាឡើងវិញបាទអញ្ចឹងបានយើងដឹងថាវាមានតម្លៃជាឱសថថែមទៀតក្រៅតែពីជួយដល់សុខភាពបាទអរគុណប្រិយមិត្តទីមេត្រីសំណួរចុងក្រោយចាប់ដើមហើយហើយក៏វាជាសារៈសំខាន់មួយសម្រាប់ប្រជាកសិករយើងដែលធ្វើកសិកម្មហើយនិងឧស្សាហកម្មបុកចូលគ្នាបកើតជាផ្ទះឲ្យជាកម្មនៅអញ្ចឹងណាបាទសំណួរចុងក្រោយនេះខ្ញុំបាទចង់សុំសួរទៅលោកប្អូនថាតើសប្តាហ៍នេះប្រទេសកម្ពុជាយើងផ្នែកប្រជាកម្មហ្នឹងឈានចូលលក្ខណៈស្តង់ដារួចឬនៅបាទពាក់ព័ន្ធទៅដល់បទដ្ឋានរបស់ផលិតផលដែលចេញពីសម្បុកតិចកម្មនេះគឺនៅក្នុងប្រទេសកម្ពុជាយើងពុំទាន់មានស្តង់ដារបរទេសណាទទួលស្គាល់នៅឡើយទេបាទប៉ុន្តែសួរថាបច្ចុប្បន្នហេតុអីបានជាចេះតែនាំគ្នាសង់ផ្ទះតិចកម្មហើយចេះតែជោគជ័យអញ្ចឹងចេះតែអ្នកសង់ផ្ទះតិចកម្មលោកចេះតែរកទទួលទានបានអញ្ចឹងដោយសារតែមានការជួញដូរគ្នាតាមរយៈផ្លូវផ្សេងមិនមែនតាមផ្លូវច្បាប់នៃការនាំចេញនាំចូលទេបាទដូចតែនឹងប្រទេសផ្សេងៗទៀតដូចជាប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីថៃនិងវៀតណាមដូច្នោះដែរ
មានក្រុមហ៊ុនតែ8ទេនៅប្រទេសឥណ្ឌូនេស៊ីទាំងមូលដែលចិនទទួលយកទិញយកសបុកតិចកម្មនឹងចូលហើយនៅក្នុងប្រទេសម៉ាឡេស៊ីមួយទាំងមូលមានតែ13ក្រុមហ៊ុនទេជាង780,000ផ្ទះនឹងមានតែ130,000មានតែ13ក្រុមហ៊ុនទេដែលចិនទទួលស្គាល់ហើយគេចុះមកនេះគឺគេមកសិក្សាលម្អិតនៅលើក្រុមហ៊ុនហ្នឹងមុននឹងយកផលិតផលពីក្រុមហ៊ុនហ្នឹងឡើងទៅហើយគេសិក្សាគេដឹងថាតើក្រុមហ៊ុនហ្នឹងមានលទ្ធភាពផលិតបានបរិមាណប្រមាណទៀតមិនមែនចេះតែកែមកងយកពីណាពីណីមកទេបាទដូច្នេះឥឡូវបើយើងមើលថាតើមានស្តង់ដារហើយនៅខ្ញុំអាចហ៊ានជំរាបជូនជាបឋមមិនជាលក្ខណៈផ្លូវការទេដោយសារតែខ្ញុំបាទក៏បានជួបជាមួយធ្វើការប្រស្រ័យធ្វើការងារជាមួយនឹងក្រសួងកសិកម្មកន្លងមកបានជួបសួរនាំបានដឹងថាក្រសួងកសិកម្មមកទល់ពេលបច្ចុប្បន្ននេះទើបតែបានរៀបចំជាប្រតិកូលដើម្បីដាក់គេហៅថាសម្បុកតិចកម្មស្នើសុំឲ្យមានការទទួលស្គាល់ទៅនឹងប្រទេសចិនឲ្យចិនគេគេហៅថាយល់ព្រមនៅក្នុងការនាំចេញសម្បុកតិចកម្មទៅប្រទេសចិនបាទប៉ុន្តែយោងតាមបទពិសោធន៍ក្រុមហ៊ុនខាងយើងខ្ញុំដែលមានកន្លងមកយើងនាំចេញបានហើយយើងដឹងថាស្តង់ដារចិនខ្ពស់ណាស់ស្តង់ដារចិនខ្ពស់ណាស់បាទខ្ពស់មែនទែនរហូតដល់យើងគ្មានសមត្ថភាពនិងលទ្ធភាពរៀបចំយកឲ្យគេទទួលស្គាល់ទេបាទអញ្ចឹងបច្ចុប្បន្ននេះកម្ពុជាយើងពុំទាន់បានទទួលស្តង់ដារណាមួយដែលជាផ្លូវការធ្វើឲ្យចិនទទួលយកបានឡើយទេពុំនិស្សិតនៃការជជែកគ្នាបាទហើយសួរថាតើមានការស្មុគស្មាញទៅនៅលើបទដ្ឋានស្តង់ដារវិជ្ជាកម្មនេះខ្ញុំក៏អាចជម្រាបជូនបានដែរបាទបាទផ្លៃបានបាទមាន2បាទទី1គឺពាក់ព័ន្ធទៅនឹងកសិដ្ឋានចិញ្ចឹមសត្វវិជ្ជាកម្មដើម្បីយកសបុកនោះបាទអញ្ចឹងយើងរាល់ថ្ងៃយើងអត់ទាន់មានស្តង់ដារចិញ្ចឹមនៅឡើយទេព្រោះវិជ្ជាកម្មយើងទៅមើលទៅយើងឃើញសង់កន្លែងខ្លះសង់នៅលើផ្ទះយើងស្នាក់អាស្រ័យកន្លែងខ្លះសង់នៅតំបន់ដែលនៅក្នុងក្រុងនៅក្បែរតំបន់ឧស្សាហកម្មក្បែរអីផ្សេងផ្សេងគ្នាតាមពុតស្តង់ដារវិជ្ជាកម្មនេះគឺត្រូវដាក់នៅកន្លែងមួយដែលឆ្ងាយពីមនុស្សរស់នៅវិជ្ជាកម្មងាយឆ្លងជំងឺពីមនុស្សប៉ុន្តែវិជ្ជាកម្មមិនឲ្យជំងឺមកមនុស្សទេបាទជំងឺផ្ដាសាយជាដើមហ្នឹងបាទអញ្ចឹងគេឲ្យនៅឆ្ងាយពីមនុស្សបាទអាហ្នឹងទី1ទី2ទៀតបើករណីមានការឆ្លងជំងឺពីសត្វវិជ្ជាកម្មអីអញ្ចឹងជាដើមតើយើងគ្រប់គ្រងវាលាមិនអញ្ចឹងយកអត់ទាន់មានវិធាននៅក្នុងការគ្រប់គ្រងការចិញ្ចឹមនឹងឡើយទេយកអត់ទាន់មានទេអញ្ចឹងយើងចេះតែធ្វើតគ្នាតាមគ្នាទៅបច្ចុប្បន្ននេះកម្ពុជាយើងមានក្រុមហ៊ុនដែលសាងសង់ផ្ទះវិជ្ជាកម្មដែរលោកបានទៅរៀនពីម៉ាឡេបរៀនពីឥណ្ឌូនេស៊ីរៀនអីអញ្ចឹងទៅហើយបង់ថ្លៃឲ្យគេពី5,000ទៅ8,000ដុល្លារនៅលើការសិក្សាហ្នឹងបាទហើយបើយើងមកស្រុកខ្មែរនេះគឺពេលយើងរៀបចំចាត់ចែងធ្វើដំណើរការយើងអត់មានត្រូវការយកលុយថ្លៃបង្រៀនហ្នឹងទេបាទបាទយើងនឹងប្រាប់គាត់ធ្វើម៉េចត្រូវត្រូវហើយយើងព្យាយាមហើយគោលដៅយើងគឺតាមរយៈសមាគមសហគ្រិនដើម្បីសង្គមនេះយើងនឹងគ្រោងរៀបចំជាកម្មវិធីមួយដើម្បីស្នើសុំកិច្ចសហការជាផ្លូវការជាមួយនឹងក្រសួងកសិកម្មក៏ដូចជាក្រសួងមានសមត្ថកិច្ចដទៃទៀតនៅក្នុងការរៀបចំស្តង់ដារតិចកម្មនេះព្រោះយើងខ្ញុំមានស្តង់ដាររួចស្រេចដែលប្រទេសចិនគេទទួលយករួចហើយបាទអរគុណណាស់ប្រិយមិត្តទីមិត្តត្រីណាដែលបានតាមដានយ៉ាងយកចិត្តទុកដាក់រយៈកាលកន្លងមកដែលយើងធ្វើការផ្សព្វផ្សាយហើយក៏ថ្លែងអរគុណដល់លោកប្អូនបាទដែលបានផ្ដល់ណាខ្លឹមសារពាក់ព័ន្ធនឹងវិស័យតិចកម្មយ៉ាងក្បោះក្បាយតាំងពីដើមរហូតមកដល់ថាតើយើង
សពថ្ងៃនេះប្រទេសកម្ពុជាយើងនឹងឈានចូលដល់ស្តង់ដារហើយនៅលោកប្អូនបានបញ្ជាក់ខាងដើមយ៉ាងច្បាស់លាស់ហើយដើម្បីឲ្យជ្រាបច្បាស់ណាសូមរងចាំទស្សនាវគ្គបន្តហើយក៏សូមធីស័យប្អូនអាចផ្ដល់ឈ្មោះបានទេដោយសារថាយើងចាប់ផ្ដើមមកយើងអត់បានសួរឈ្មោះប្អូនបាទខ្ញុំបាទឈ្មោះកេតកែវអមតៈបាទកេតកែវអមតៈហើយតួនាទីខ្ញុំបច្ចុប្បន្នតួនាទីជានាយកប្រតិបត្តិនៅក្រុមហ៊ុនឯកជនមួយបាទហើយក៏កំពុងតែរៀបចំធ្វើក្រុមហ៊ុនពាក់ព័ន្ធទៅនឹងការរៀបចំស្តង់ដារសេវាកម្មនៅកម្ពុជាដែរប្រិយមិត្តបានលើហើយណាមិញខ្ញុំស្ដាប់ទៅហើយក៏បានសូតាមតែផ្លិចសុំសុំពន្យាម្ដងទៀតកេតកែវអមតៈបាទកេតកែវអមតៈណាប្រិយមិត្តហើយលោកកំពុងតែរៀបចំដើម្បីកែតម្រូវប្រជាពលរដ្ឋយើងដែលវិស័យសេវាកម្មហ្នឹងឲ្យឈានចូលទៅរកស្តង់ដាទទួលស្គាល់ដោយពិភពលោករហូតតែម្ដងដើម្បីតម្លៃមិនមែនប៉ុណ្ណឹងទេណាអញ្ចឹងយើងក្រុមការងារក៏ដូចជាប្រពរណាសូមគោរពប្រមោនកាយគិតជំរាបលាបាទជំរាបសួរប្រិយមិត្តជាទីមេត្រីជនរួមជាតិថ្ងៃនេះដែរបានមកកម្មវិធីមួយចុះហត្ថលេខាលើអនុសារណៈយោគយល់អំពីការងារសំណងក៏ដូចជាវិនិយោគិនផ្សេងផ្សេងហើយឆ្លៀតឱកាសនោះដែរណាអាដាមក៏បានផ្ដល់ជាបទពិសោធន៍ដោយថាអ្វីដែលពាក់ព័ន្ធទៅវិស័យវិជ្ជាកម្មហើយជំរាបសួរអាដាមបាទអាដាមបាទលោកបានហើយបាទលោកហើយលោកខាងនេះទៅចាស់ណាអាភិស្រ័យបាទតែយើងសាមញ្ញសាមញ្ញអញ្ចឹងក៏ជាម្យ៉ាងដែរសួរខ្ញុំបាទជាអ្នកសារព័ត៌មានតាំងសំណួរទៅលោកប្អូនទៅចាស់ណាបាទដោយសារថាលោកប្អូនមានបទពិសោធន៍ខាងវិជ្ជាកម្មអញ្ចឹងជាហានដំបូងនេះខ្ញុំបាទចង់សួរតើតើប្រទេសកម្ពុជាយើងហ្នឹងវិស័យវិជ្ជាកម្មហ្នឹងមកដល់កម្រិតប៉ុណ្ណាហើយចាប់ផ្ដើមឬមួយក៏ពាក់កដាលទីឬមួយក៏ចិត្តអវសានឬថាយើងមិនមានលក្ខណៈអីគ្រប់គ្រាន់ណាណាសូមជួយមានសាសបាទអញ្ចឹងបងសូមអរគុណដល់ខាង MCTV MCTV បាទបានធ្វើកិច្ចសម្ភារសួរនាំពាក់ព័ន្ធទៅនឹងរឿងវិស័យសម្បុកវិជ្ជាកម្មយើងដឹងថាសម្បុកវិជ្ជាកម្មនេះតាមពិតទៅនៅស្រុកខ្មែរយើងបានធ្វើយូរមកហើយមានន័យថាគេបានដឹងពីសក្តានុពលសម្បុកវិជ្ជាកម្មតែមិនសូវជាផ្សព្វផ្សាយឲ្យគេដឹងប្រមាណទេបច្ចុប្បន្ននេះគឺមានសមាគមសម្បុកវិជ្ជាកម្មសមាគមវិជ្ជាកម្មហើយបានដោយសារតែការដែលរៀបចំផ្ទះចិញ្ចឹមនឹងមានប្រហែលជាជាង2000ផ្ទះរួចទៅហើយបាទអញ្ចឹងសួរថាតើ2000ផ្ទះនោះផលិតសម្បុកវិជ្ជាកម្មគ្រប់គ្រាន់សម្រាប់ការតម្រូវការនៅលើសកលលោកជាពិសេសគឺប្រទេសដែលមានតម្រូវការខ្ពស់ហ្នឹងហើយឬនៅទេបច្ចុប្បន្ននេះប្រទេសកម្ពុជាយើងមាន2000ជាងផ្ទះប្រហែលជាបានប្រហែលជាមិនដល់ 10% នៃប្រទេសដែលមានលទ្ធភាពចិញ្ចឹមវិជ្ជាកម្មនេះបាទមាន5ប្រទេសមានបាទមានគុំនេះបាទមានប្រទេសអង់ដូនេស៊ីមានជាង100,000ផ្ទះវិជ្ជាកម្មបាទទាំងស្របច្បាប់និងទាំងខុសច្បាប់បាទមានប្រទេសម៉ាឡេស៊ីមានប្រហែលជា7ទៅ80,000ផ្ទះដែរបាទទាំងខុសច្បាប់និងស្របច្បាប់បាទហើយប្រទេសថៃក៏មានប្រទេសវៀតណាមក៏មានដែរសិតតែជាង10,000ផ្ទះទាំងអស់ប្រទេសថៃនិងវៀតណាមបាទដូច្នេះខ្មែរយើងនៅក្រៅឆ្ងាយណាស់ហើយបើយើងងាកមើលថាតើមានសក្តានុពលអត់បញ្ហាជំនួញសបុកជាកម្មនេះគឺមានសក្តានុពលខ្ពស់បំផុតបាទសម្រាប់សេដ្ឋកិច្ចជាតិបាទ
បាទនេះអរគុណហើយទស្សនិកជនដែលកំពុងតាមដានទស្សនាការរៀបរាប់របស់លោកប្អូនអំពីបញ្ហាទេជាកម្មថាតើយើងឈានដល់កម្រិតណាដែលសនួរខ្ញុំហើយលោកប្អូនក៏បានរៀបរាប់ថាបណ្ដាប្រទេសទាំង5ប្រហែលមិញហ្នឹងគឺថាមានបើប្រៀបធៀបទៅគឺយើងគឺថាតិចតួចណាស់តែចំនួនតែ 2,000 ជាងទេមិនអញ្ចឹងណាបាទបាទហើយសំណួរទី2តើសពុកទេជាកម្មនេះប្រទេសណាដែលពេញនិយមហើយតម្រូវការខ្លាំងហើយគេថាវាត្រូវធ្វើយ៉ាងម៉េចដើម្បីតម្រូវការគម្រប់តម្រូវការគេព្រោះយើងមានប៉ុណ្ណឹងតែយើងអាចគួរទីផ្សារបានឬមិនបានខ្ញុំមិនហើយនៅសល់មួយសំណួរទៀតបាទទស្សនិកជនឥឡូវនេះយើងចង់ឲ្យលោកប្អូនបង្ហាញថាតើដើម្បីឲ្យគ្រប់តម្រូវការដោយថាយើងខំតម្លើងឬមួយក៏រកបច្ចេកទេសណាមួយដើម្បីឲ្យថាសកម្មភាពកម្មហ្នឹងមកធ្វើសម្បកបានល្អហើយវាមិននៅច្រើនសូមសូមជើញដល់ទៀតបាទអញ្ចឹងបើយើងងាកមើលថាតើយើងផលិតប្រមាណដើម្បីគ្រប់តម្រូវការនោះគឺដូចជាមិនជាគ្រប់តម្រូវការបានទេដោយសារតែពាក់ព័ន្ធទៅនឹងការផលិតរបស់សម្បុកជាកម្មនេះវាតិចជាងតម្រូវការដែលកំពុងតែមានហើយទីផ្សារធំរបស់សម្បុកជាកម្មដែលមាននៅលើពិភពលោកគឺចិនគ្រប់គ្រង 80% បាទគឺជនជាតិចិនគឺគាត់ទទួលទានសម្បុកជាកម្មហើយសួរថាហេតុអីបានជាចិនគ្រប់គ្រងទីផ្សារសម្បុកជាកម្មដល់ទៅ 80%ដោយសារតែយើងងាកត្រឡប់ទៅវិញមើលថាតើសបុកជាកម្មមកពីណាលោកបានជិះតាមសំពៅហើយមកដល់កោះមួយនៅប្រទេសឥណ្ឌូនេស៊ីហ្នឹងអញ្ចឹងលោកបានយកសបុកជាកម្មហ្នឹងយកទៅស្រុកចិនរួចតាំងពីហ្នឹងនៅស្រុកចិនហ្នឹងគេស្គាល់ថាសបុកជាកម្មគឺជាចំណីអាហាររបស់សត្វរបស់ពូជទឹកពូជអំបោតកូលអ្នកពងពោះដូច្នេះចិនចេះតែញ៉ាំទៅប៉ុន្តែជនជាតិចិនខ្លួនលោកគាត់ញ៉ាំទៅឃើញថាវាមានស្រួលខ្លួនវាល្អអញ្ចឹងទៅប៉ុន្តែថាឲ្យមានអីក្នុងហ្នឹងក៏លោកអត់ដឹងទេហើយប្រជាជនភាគច្រើនលោកអត់ដឹងថាក្នុងហ្នឹងមានអីទេបាទសុំកាត់តិចអធិស័យទស្សនិកជនដែលថាបងអូនលើកឡើងថាការទទួលទានសម្បុកតិចកម្មដែលយើងចំបានឬមួយយើងកែច្នៃរួចណាហើយមិនទាន់ដឹងថាតើគុណភាពក៏ដូចជាអាហារអ្វីដែលបានមកពីសម្បុកតិចកម្មដែលយើងចំណាយលុយទិញហ្នឹងមិនទាន់ដឹងទេតើមិនទាន់ដឹងហ្នឹងពីសម័យមុនឬមួយក៏សម័យឥឡូវកំពុងនៅបច្ចុប្បន្ននេះបើយើងនិយាយពីសម័យមុនគឺស្ទើរតែទាំងអស់គ្នាតែម្ដងដែលមិនដឹងអត់ដឹងអត់ដឹងតែម្ដងមកចេះតែទទួលទានក្នុងនាមថាញ៉ាំទៅអាចជាជួយបើជាកម្លាំងអីចឹងទៅអាចថាញ៉ាំទៅមានឋានៈមួយក្នុងសង្គមដែលគេកំណត់ថាមានថវិកាសម្រាប់ទទួលទានសម្បុកជាកម្មហ្នឹងបាទក្នុងពេលបច្ចុប្បន្ននេះក្រោយពីយើងខ្ញុំទាំងអស់គ្នានឹងជាមួយនឹងលោកខាងលោកដែលខាងធ្វើសបុកជាកម្មជោគជ័យបំផុតនេះលោកមានសញ្ជាតិម៉ាឡេស៊ីដើរទៅគ្រប់កន្លែងយើងដឹងថាប្រជាពលរដ្ឋអ្នកប្រើប្រាស់អ្នកកំពុងតែទទួលទាននឹងក្តីលោកអត់ដឹងច្បាស់ទេថាក្នុងសបុកជាកម្មនេះមានអ្វីដែលជួយមកគាត់ពិតប្រាកដនោះបាទមកដល់ឥឡូវក៏ដូចគ្នាដែរប៉ុន្តែមិនមែនថាសម័យឥឡូវយើងមិនដឹងទេយើងដឹងដោយសារយើងមានឡាបូបាទមានបន្ទប់ពិសោធន៍យើងអាចស្វែងរកថាតើក្នុងសមាសធាតសបុកជាកម្មនេះនេះខ្លះប៉ុន្តែសមាសភាពរបស់យើងដែលមានហ្នឹងយើងយកមកធ្វើយ៉ាងម៉េចហើយយកមកជួយបានអ្វីខ្លះក៏ជាជនយើងអត់ទាន់ដឹងដែរបាទអញ្ចឹងខ្ញុំក៏អាចចែករំលែកបានដែរថាក្នុងសកម្មភាពមានអ្វីទស្សនវិជ្ជាដើម្បីថាចំណុចនេះសំខាន់បាទមិនមែនថាគាត់ថាគេចំណាយលុយខ្ញុំធ្លាប់ធ្វើឃ្លីបលើកមុនហ្នឹងដោយសារយើងទទួលបានថាសបុកដែលប្រភេទដូចថាស្តង់ដារល្អណាគឺសបុកពណ៌ស
ហើយក៏ម្ដុំដុំនឹងដែរដែលថាយើងចូលទៅឃើញក្រុមការងារគេកំពុងកែផ្ទះហើយល្ងាចមិញដែលយើងមកនៅពលឹងហ្នឹងគឺថាមានសັດច្រើនមែនសកម្មកម្មណាដើម្បីស្រាយចងល់នេះទៅមហាជនសូមលោកអូនជួយរៀបរាប់ថាតើការទទួលទានសម្បុកសកម្មកម្មគ្រប់វិធីហ្នឹងដែលចំអិនមានបង្អែមមានរបៀបថាគ្រប់បែបគ្រប់យ៉ាងដែលធ្វើជាសុខធ្វើជាអីហ្នឹងហើយអត្ថប្រយោជន៍ទទួលបានមកវិញយ៉ាងម៉េចបានជាមានតម្លៃហើយតើខ្សែរីកដូចថាខ្សែរីកចង្វងខ្សែខ្សាត់អីបានមានលទ្ធភាពទទួលទានពីសម័យមុនបាទអញ្ចឹងសម្បុកសកម្មនេះពេលយើងចូលទៅក្នុងបន្ទប់ពិសោធន៍ឡាបូហ្នឹងគេបានរកឃើញថាសមាសធាតុសំខាន់ជាងគេដែលមានផ្ទុកក្នុងសម្បុកសកម្មគឺ glycoprotein protein តែមួយគត់ដែលរលាយក្នុងទឹកបានបាទបច្ចុប្បន្ននេះ protein ដែលយើងមានសម្រាប់យើងបរិភោគនេះគឺมันរលាយក្នុងទឹកទេអញ្ចឹងពេលយើងបរិភោគចូលទៅក្នុងពោះយើងត្រូវការប្រព័ន្ធគ្រឿងក្នុងយើងដើម្បីបំបែកវាបំបែក protein ហ្នឹងរុញមកឲ្យតម្រូវការសារពាង្គកាយយើងនេះដែលឡែកសម្រាប់សម្បុកសកម្មគឺមានសារជាតិ protein រលាយឈ្មោះ glycoprotein ហ្នឹងគឺវាមានរូបមន្តវាច្បាស់លាស់បាទយើងមានឯកសារបញ្ជាក់ច្បាស់យើងហ៊ានធ្វើអំណះអំណាងដោយសារតែយើងជាក្រុមហ៊ុនតែមួយគត់ខាងក្រុមហ៊ុនតែមួយគត់នៅលើពិភពលោកហ្នឹងអាចតែហ្មងដែលយើងបានរកឃើញខ្សែសង្វាក់ protein ហ្នឹងថាវាមានប្រយោជន៍អីដល់សុខភាពដល់មនុស្សបាទអញ្ចឹងសម្បុកសកម្មពេលយើងបរិភោគទៅវាមានតម្លៃជាអាហារផងអាហារបំពន់ផងវាមានតម្លៃជាឱសថទៅទៀតដែលយើងអត់ដឹងព្រោះក្រុមហ៊ុនបានធ្វើការសាក់លបងតេស្តជាលក្ខណៈវិទ្យាសាស្ត្រហើយបានទទួលស្គាល់ពី USFDA បាទដល់អាមេរិកនោះអញ្ចឹងសំបីតាវិទ្យាស្ថានសុខភាពរបស់អាមេរិកក៏លោកបានយកអាការស្រាវជ្រាវនេះយកទៅផ្សព្វផ្សាយជាសាធារណៈដែរបាទនៅលើករណី2ករណីទី1គឺបញ្ហាពិសោធន៍លើកោសិកាមហារីកដែលយកកោសិកាមហារីកពីមនុស្សស្រីកោសិកាសដន់គាត់នេះបាទមហារីកបាទកោសិកាមហារីកគាត់ហ្នឹងយកមកដាក់នៅតេសនៅក្នុងថាសមួយបាទថាសមួយគឺប្រហែលជា1,940,000កោសិកាដាក់ចូលទៅក្នុងហ្នឹងទៅយើងឃើញថាក្នុងរយៈពេល96ម៉ោងស្មើនឹង4ថ្ងៃកោសិកានោះចាប់ផ្ដើមចាប់គ្នាចេញជាដុំសាច់តែម្ដងលឿនណាស់ដែលឡែកនៅក្នុងថាសដូចគ្នាដែលមានកោសិកាស្មើគ្នាតែយើងដាក់សារជាតិមួយដែលមាននៅក្នុងសម្បុកសកម្មចូលទៅក្នុងហ្នឹង4ថ្ងៃក្រោយមកយើងឃើញថាកោសិកាមហារីកត្រាក់ថយក្រោម 5% ទៅទៀតបាទវាមិនអាចលូតលាស់ទេកោសិកានោះបានស្លាប់បាទអានឹងជាមួយផ្នែកទៀតពាក់ព័ន្ធយើងពិសោធន៍នៅលើជង្គង់របស់មនុស្សនៅប្រទេសម៉ាឡេស៊ីមានលោកតាម្នាក់លោកដើមរួយលោកខូជង្គង់យើងសុំគាត់ឲ្យគាត់បរិច្ចាគជង្គង់នឹងមកយើងយកមកចិតជាចំណិតហើយចូលបន្ទប់ពិសោធន៍ឆែកមើលថាកោសិកានឹងយ៉ាងម៉េចបានជាលោកឈឺលោកដើមរួយអញ្ចឹងធ្វើការចូលឡាបូពិនិត្យទៅឃើញថាកោសិកានឹងខូចទម្រង់នៃកោសិកាខូចយើងដឹងយើងឃើញហើយយើងយកកោសិការបស់គាត់ដដែលនឹងចំនួនដូចគ្នានឹងដាក់ទៅក្នុងការសាកល្បងនៅក្នុងចានមួយផ្សេងទៀតដោយដាក់នៅសារជាតិដែលមានក្នុងសម្បុកជាតិកម្មមួយទៀតមួយប្រភេទទៀតចូលទៅក្នុងហ្នឹងតែ4ថ្ងៃក្រោយមកឃើញអាកោសិការនឹងចាប់ដើមចាប់គ្នាឡើងវិញបាទអញ្ចឹងបានយើងដឹងថា
វាមានតម្លៃជាឱសថថែមទៀតក្រៅតែពីជួយដល់សុខភាពបាទបាទអរគុណប្រិយមិត្តទីមេត្រីសំណួរចុងក្រោយចាប់ផ្ដើមហើយហើយក៏វាជាសារៈសំខាន់មួយសម្រាប់ប្រជាកសិករយើងដែលធ្វើកសិកម្មហើយនឹងឧស្សាហកម្មបុកចូលគ្នាបង្កើតជាផ្ទះឲ្យជាកម្មនៅអញ្ចឹងណាបាទសំណួរចុងក្រោយនេះខ្ញុំបាទចង់សុំសួរទៅលោកប្អូនថាតើសប្តាហ៍ថ្ងៃនេះប្រទេសកម្ពុជាយើងផ្នែកសេដ្ឋកម្មហ្នឹងឈានចូលលក្ខណៈស្តង់ដារួចឬនៅបាទពាក់ព័ន្ធទៅដល់បទដ្ឋានរបស់ផលិតផលដែលចេញពីសម្បុកសេដ្ឋកម្មនេះគឺនៅក្នុងប្រទេសកម្ពុជាយើងពុំទាន់មានស្តង់ដារបរទេសណាទទួលស្គាល់នៅឡើយទេបាទប៉ុន្តែសួរថាបច្ចុប្បន្នហេតុអីបានជាចេះតែនាំគ្នាសង់ផ្ទះសេដ្ឋកម្មហើយចេះតែជោគជ័យអញ្ចឹងចេះតែអ្នកសង់ផ្ទះសេដ្ឋកម្មលោកចេះតែរកទទួលទានបានអញ្ចឹងដោយសារតែមានការជួញដូរគ្នាតាមរយៈផ្លូវផ្សេងមិនមែនតាមផ្លូវច្បាប់នៃការនាំចេញនាំចូលទេបាទដូចតែនឹងប្រទេសផ្សេងផ្សេងទៀតដូចជាប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីថៃនិងវៀតណាមដូច្នោះដែរមានក្រុមហ៊ុនតែ8ទេនៅប្រទេសឥណ្ឌូនេស៊ីទាំងមូលដែលចិនទទួលយកទិញយកសបុកសេដ្ឋកម្មនឹងចូលហើយនៅក្នុងប្រទេសម៉ាឡេស៊ីមួយទាំងមូលមានតែ13ក្រុមហ៊ុនទេជាង7 80,000 ផ្ទះនោះមានតែ130,000មានតែ13ក្រុមហ៊ុនទេដែលចិនទទួលស្គាល់ហើយគេចោះមកនោះគឺគេមកសិក្សាលម្អិតនៅលើក្រុមហ៊ុនហ្នឹងមុននឹងយកផលិតផលពីក្រុមហ៊ុនហ្នឹងឡើងទៅហើយគេសិក្សាគេដឹងថាតើក្រុមហ៊ុនហ្នឹងមានលទ្ធភាពផលិតបានបរិមាណប្រមាណទៀតមិនមែនចេះតែកែមកងយកពីណាពីណាមកទេបាទដូច្នេះឥឡូវបើយើងមើលថាតើមានស្តង់ដារហើយនៅខ្ញុំអាចហ៊ានជំរាបជូនជាបឋមមិនជាលក្ខណៈផ្លូវការទេដោយសារតែខ្ញុំបានក៏បានជួបជាមួយធ្វើការប្រស្រ័យធ្វើការងារជាមួយនឹងក្រសួងកសិកម្មកន្លងមកបានជួបសួរនាំបានដឹងថាក្រសួងកសិកម្មមកទល់ពេលបច្ចុប្បន្ននេះទើបតែបានរៀបចំជាប្រតិកូលដើម្បីដាក់គេហៅថាសម្បុកតិចកម្មស្នើសុំឲ្យមានការទទួលស្គាល់ទៅនឹងប្រទេសចិនឲ្យចិនគេហើយតែយល់ព្រមនៅក្នុងការនាំចេញសម្បុកសេដ្ឋកម្មទៅប្រទេសចិនបាទប៉ុន្តែយោងតាមបទពិសោធន៍ក្រុមហ៊ុនខាងយើងខ្ញុំដែលមានកន្លងមកយើងនាំចេញបានហើយយើងដឹងថាស្តង់ដារចិនខ្ពស់ណាស់ស្តង់ដារចិនខ្ពស់ណាស់បាទខ្ពស់មែនទែនរហូតដល់យើងគ្មានសមត្ថភាពនិងលទ្ធភាពរៀបចំយកឲ្យគេទទួលស្គាល់ទេបាទអញ្ចឹងបច្ចុប្បន្ននេះកម្ពុជាយើងពុំទាន់បានទទួលស្តង់ដារណាមួយដែលជាផ្លូវការធ្វើឲ្យចិនទទួលយកបាននៅឡើយទេពងនិស្សិតនៃការចែកគ្នាបាទហើយសួរថាតើមានការស្មុគស្មាញទេនៅលើបទដ្ឋានស្តង់ដារសិកម្មនេះខ្ញុំក៏អាចជម្រាបជូនបានដែរបាទផ្លៃបាទផ្លៃបានបាទមាន2បាទទី1គឺពាក់ព័ន្ធទៅនឹងកសិដ្ឋានចិញ្ចឹមសត្វសិកម្មដើម្បីយកសបុកនោះបាទអញ្ចឹងយើងរាល់ថ្ងៃយើងអត់ទាន់មានស្តង់ដារចិញ្ចឹមនៅឡើយទេបុតិជាកម្មយើងទៅមើលទៅយើងឃើញសង់កន្លែងខ្លះសង់នៅលើផ្ទះយើងស្នាក់អាស្រ័យកន្លែងខ្លះសង់នៅតំបន់ដែលនៅក្នុងក្រុងនៅក្បែរតំបន់ឧស្សាហកម្មក្បែរអីផ្សេងផ្សេងគ្នាតាមពុតសង់ដាតិជាកម្មនេះគឺត្រូវដាក់នៅកន្លែងមួយដែលឆ្ងាយពីមនុស្សរស់នៅតិជាកម្មងាយឆ្លងជំងឺពីមនុស្សប៉ុន្តែតិជាកម្មមិនឲ្យជំងឺមកមនុស្សទេបាទជំងឺផ្ដាសាយជាដើមហ្នឹងបាទអញ្ចឹងគេឲ្យនៅឆ្ងាយពីមនុស្សបាទអាហ្នឹងទី1ទី2ទៀតបើករណីមានការឆ្លងជំងឺពីសត្វតិចកម្មអីចឹងជាដើមតើ
យើងគ្រប់គ្រងមានរបៀបម៉េចអញ្ចឹងយកអត់ទាន់មានវិធាននៅក្នុងការគ្រប់គ្រងការចិញ្ចឹមនឹងឡើយទេវាអត់ទាន់មានទេអញ្ចឹងយើងចេះតែធ្វើតគ្នាតាមគ្នាទៅបច្ចុប្បន្ននេះកម្ពុជាយើងមានក្រុមហ៊ុនដែលសាងសង់ផ្ទះជាកម្មដែរលោកបានទៅរៀនពីម៉ាឡេទៅរៀនពីឥណ្ឌូនេស៊ីរៀនអីអញ្ចឹងទៅហើយបង់ថ្លៃឲ្យគេពី5000ទៅ8000ដុល្លារនៅលើការសិក្សាហ្នឹងបាទហើយបើយើងមកស្រុកខ្មែរនេះគឺពេលយើងរៀបចំចាត់ចែងធ្វើដំណើរការយើងអត់មានត្រូវការយកលុយថ្លៃបង្រៀនហ្នឹងទេបាទបាទយើងនឹងប្រាប់គាត់ធ្វើម៉េចត្រូវហើយយើងព្យាយាមហើយគោលដៅយើងគឺតាមរយៈសមាគមសហគ្រិនដើម្បីសង្គមនេះយើងនឹងគ្រោងរៀបចំជាកម្មវិធីមួយដើម្បីស្នើសុំកិច្ចសហការជាផ្លូវការជាមួយនឹងក្រសួងកសិកម្មក៏ដូចជាក្រសួងមានសមត្ថកិច្ចដទៃទៀតនៅក្នុងការរៀបចំស្តង់ដារបច្ចេកកម្មនេះព្រោះយើងខ្ញុំមានស្តង់ដាររួចស្រេចដែលប្រទេសចិនគេទទួលយករួចហើយបាទអរគុណណាស់ប្រិយមិត្តទីមេត្រីណាដែលបានតាមដានយ៉ាងយកចិត្តទុកដាក់រយៈកាលកន្លងមកដែលយើងធ្វើការផ្សព្វផ្សាយហើយក៏ថ្លែងអរគុណដល់លោកប្អូនបាទដែលបានផ្ដល់ណាខ្លឹមសារពាក់ព័ន្ធនឹងវិស័យតិចកម្មយ៉ាងក្បោះក្បាយតាំងពីដើមរហូតមកដល់ថាតើយើងសប្តាហ៍ថ្ងៃនេះប្រទេសកម្ពុជាយើងនឹងឈានចូលដល់ស្តង់ដារហើយឬនៅលោកប្អូនបានបញ្ជាក់ខាងដើមយ៉ាងច្បាស់លាស់ហើយដើម្បីឲ្យជ្រាបច្បាស់ណាសូមរងចាំទស្សនាវគ្គបន្តហើយក៏សូមអធិស្ឋានបងប្អូនអាចផ្ដល់ឈ្មោះបានទេដោយសារថាយើងចាប់ផ្ដើមមកយើងអត់បានសួរឈ្មោះបងប្អូនណាខ្ញុំបាទឈ្មោះកេតកែវអមតៈបាទកេតកែវអមតៈហើយតួនាទីខ្ញុំបច្ចុប្បន្នតួនាទីជានាយកប្រតិបត្តិនៅក្រុមហ៊ុនឯកជនមួយបាទហើយក៏កំពុងតែរៀបចំធ្វើក្រុមហ៊ុនពាក់ព័ន្ធទៅនឹងការរៀបចំស្តង់ដារសិកម្មនៅកម្ពុជាដែរបាទប្រិមិត្តបានលើហើយណាមិញខ្ញុំស្ដាប់ទៅហើយក៏បានសូតាមតែផ្លិចសុំពនាមម្ដងទៀតកេតកែវអមតៈបាទកេតកែវអមតៈណាប្រិមិត្តហើយលោកកំពុងតែរៀបចំដើម្បីកែតម្រូវប្រជាពលរដ្ឋយើងដែលវិស័យសិកម្មហ្នឹងឲ្យឈានចូលទៅរកស្តង់ដារទទួលស្គាល់ដោយពិភពលោករហូតតែម្ដងដើម្បីតម្លៃមិនមែនប៉ុណ្ណឹងទេណាអញ្ចឹងយើងក្រុមការងារក៏ដូចជាប្រុសណាសូមគោរពអំណរកាយ